ដើររមើលទៅបងអូនអើយ pub នៅពេញណាមានលក់គ្រឿងក្លែមមួយចាន5000បៀមួយស្តាន5000ចេះខ្ញុំជឿថាមានតែស៊ូណាមី pub សាខាទួលសកានេះទេបងអូនអើយ Happy Hour គ្រឿងក្លែមមួយចាន5000ហ្នឹងមានចាប់ពីម៉ោង3រហូតដល់ម៉ោង6ល្ងាចបងអូនអញ្ជើញមកស្មានហ្នឹងបានមើលថ្ងៃលិចស្អាតទៀតចាន5000មែនប៉ុន្តែសុទ្ធតែគ្រឿងក្លែមឆ្ងាញ់ឆ្ងាញ់ណាហើយមាន4 10មុខបៀមួយស្តានហ្នឹងតែ5000ទេល្មមអង្គុយ chill ពី3នាក់បរិយាកាសនៅហ្នឹង fresh ខ្លាំងណាស់អង្គុយបែប outdoor ឡើងលហើយហើយមាន live band មើលទៀតពីគ្រឿងក្លែម Happy Hour ហ្នឹងគាត់ក៏មានមុខម្ហូបច្រើនជម្រើសទៀតដែរបងអូនម្ហូបឆ្ងាញ់តម្លៃសមរម្យចាប់ពី3រៀលឡើងទៅទេហើយតំណងតំណងមែនតើខ្ញុំចូលចិត្តទៅអង្គុយ chill នៅហ្នឹងបងអូនដោយសារតែយើងទៅគ្នាច្រើនអញ្ចឹងចំណាយអស់លុយតិចហើយហៅម្ហូបបានច្រើនមុខណាទាំងយើងទាំងគេបងអូនណោះឲ្យតែកន្លែងហ្នឹងសប្បាយសប្បាយ chill chill ម្ហូបឆ្ងាញ់តម្លៃសមរម្យដឹងតែចូលចិត្តទៅទៅគ្នាច្រើនយើង share លុយគ្នាទៅចំណាយអស់ម្នាក់តែបន្តិចបន្តិចទេហាប់នេះមានភ្ញៀវអញ្ជើញទៅពេញពេញសឹងតែរាល់ថ្ងៃបងអូនមានកម្រងទៅអាចកក់តុកមុនតាមលេខទូរស័ព្ទខាងក្រោមនេះបានសម្រាប់បៀមួយស្តាន5000នេះមានចាប់ពីម៉ោង3រហូតដល់ម៉ោង7យប់រៀងរាល់ថ្ងៃហ្មងអង្គុយ chill ញ៉ាំគ្រឿងក្លែមមើល live band បរិយាកាសនៅស៊ូណាមី pub នេះអែមហ្មងបងអូនដែលអត់ទាន់ស្គាល់ទីតាំងទេមកតាមខ្ញុំមកតាមផ្លូវជិះពីវងមូទួលគោកទៅស្ពានជ្រោយចង្វាមានធនាគារ Uri Bank បងអូនបត់ចូលតាមច្រកធនាគារ Uri Bank ហ្នឹងមកទៅត្រង់រហូតជិះហួស Ford ទៅមុខទៀតមកដល់ផ្សារសាមហានយើងកាត់ឆ្វេងជិះមកត្រង់តែបន្តិចទៀតទេមកដល់ F&B Plaza នៅកែងផ្លូវហ្នឹងហើយស៊ូណាមី pub ហ្នឹងនៅលើ F&B Plaza ហ្នឹងចំណតឡានចំណតម៉ូតូធំទលាយណាស់បងអូនចេញមកគ្នាច្រើនចឹងអត់ភ័យរឿងកន្លែងចតទេតនេ9មិត្តភក្តិគ្រួសារមកអង្គុយ chill នៅហ្នឹងមកណាជួយ follow page អូនម្នាក់មួយផងអរគុណច្រើន។